ប្រកាសសុរោសត្រីឈ្មោះមាសរតនាសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាប្រដ្ឋទូទៅមេត្តាជ្រាបថាប្រសិនបើបានស្គាល់ឬដឹងដំណឹងថាស្ត្រីឈ្មោះមាសរតនាឆ្នាំកំណើត 1571កាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរលេខ 01 01 2 61 301 មានទីលំនៅផ្ទះលេខ 14C ផ្លូវ271សង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងបច្ចុប្បន្នកំពុងកិច្ចខ្លួនជាអតីតគ្រូបង្រៀនសាលាបឋមសិក្សាអនុវត្តដោយឃើញនៅក្នុងរូបថតនេះនៅកន្លែងណាសូមមេត្តាផ្ដល់ដំណឹងដល់នាងខ្ញុំតាមទូរស័ព្ទលេខ 06 នឹងជូនសកុនជាទីគាប់ចិត្តម្យ៉ាងទៀតបាសត្រីឈ្មោះមេរតនាបានលើដំណឹងនេះហើយសូមប្រញាប់ជួលខ្លួនមកដោះស្រាយបំណុលជាមួយនាងខ្ញុំយ៉ាងយូរត្រឹមថ្ងៃទី 23 ខែវិច្ឆិកាឆ្នាំ 2023កុំខានបើសិនមិនចង់ប្រឈមមុខនឹងច្បាប់ភ្នំពេញថ្ងៃទី 23ខែតុលាឆ្នាំ 2023ម្ចាស់បំណុល ទូរស័ព្ទលេខ 0169 66 46 49 0879 45 46 45ខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើឱសថពូដេនមិចជួយបំបាត់ឈឺក្បាលនិងរោគប្រកាំងយ៉ាងមានប្រសិទ្ធភាពខ្ពស់ពូដេនមិច